គឺជាប្រធានបទដ៏មហាសែនពិបាកលើកយកមកនិយាយរំខានតលតែមានមជ្ឈមណ្ឌលអង្គការសមាគមពិសេសផ្នែកពិគ្រោះជំងឺធំក្លិនមាត់សម្រាប់សមាគមមាត់ធ្មេញបារាំងដែលទើបតែនឹងបិទបញ្ចប់សន្និសីទប្រចាំឆ្នាំស្ដីអំពីសុខភាពក្លិនមាត់ការស្គាល់ឬគល់នៃបញ្ហាទើបព្យាបាលមានប្រសិទ្ធភាពល្អថ្មីបើស្ថិតិរបស់សមាគមរកឃើញថាមានបណ្ដាជនបារាំងតែប្រមាណពី 25% ទៅ 50% ធ្លាប់ជួបបញ្ហាក្លិនមាត់ដោយប្រការណាមួយក្នុងរយៈពេលខ្លីឬក៏វែងក៏ប៉ុន្តែមានមនុស្សជាច្រើនអ្នកផ្សេងទៀតណាស់បានជួបការលំបាកឬក៏មិនហ៊ានប្រឈមនឹងបញ្ហានេះតែម្ដងដំបូងឡើយបញ្ហាធំក្លិនមាត់នេះគឺពិបាកនិយាយចេញមកជាសាធារណៈក្រុមគ្រួសារនិងអ្នកនៅជុំវិញខ្លួនតែងតែចោទសួរក្នុងចិត្តជានិច្ចថាតើត្រូវនិយាយឬមិននិយាយត្រូវប្រាប់ឬក៏មិនប្រាប់បើប្រាប់ត្រូវចាប់ផ្ដើមនិយាយយ៉ាងដូចម្ដេចតើនឹងអាចមានការអាក់អន់ស្រពន់ចិត្តដែរឬក៏យ៉ាងណាតាមការពិតយើងមិនគួរនឹងរុញរាប្រសិនបើយើងជាក្រុមគ្រួសារឬក៏ជាមនុស្សស្និទ្ធស្នាលដែលស្រឡាញ់គ្នាស្មោះស្ម័គ្រនោះទេពីព្រោះវាល្អជាងទុកឲ្យអ្នកក្រៅគ្មានភាសាការទូតវាប្រហារចំឬក៏អ្នកផ្សេងអាចនិយាយដើមពីក្រោយខ្នងយ៉ាងហុយត្រឡោមនោះឬក៏ធ្ងន់ធ្ងរខ្លាំងជាងនេះទៅទៀតគេនាំគ្នាកិច្ចមិននិយាយរកក្នុង9ករណីលើ10ក្លិនមាត់មានជាប់ពាក់ព័ន្ធទៅនឹងសុខភាពមាត់ធ្មេញជួនកាលបណ្ដាលមកពីបញ្ហាអញ្ចាញជួនបណ្ដាលមកពីបញ្ហាធ្មេញមានកំណកធ្មេញសណ្ដកធ្មេញមានដង្កូវស៊ីគ្មានការព្យាបាលបាក់តេរីនិងកាកសំណល់ចំណីអាហារនៅចន្លោះជើងធ្មេញគឺជាអ្នកបង្កបញ្ហាក្លិនមាត់មិនល្អនេះលាអណ្ដាតចេញមកក្រៅយកច្រាសមកដុសថ្នមអ្នកនឹងឃើញមានសំណល់កប់លាក់ក្នុងសរសៃល្អិតរបស់អណ្ដាតក្រោមសរសៃល្អិតជាពិសេសនៅគល់អណ្ដាតគឺជាកន្លែងស្តុកសំណល់និងបណ្ដុំនៃការបង្កើតក្លិនអាក្រក់ក្នុងមាត់ដោយសារតែបាក់តេរីនាំគ្នាផ្ដុំច្រើនផលិតជាល្បាយស្ពាន់ធម៌ដែលរសាត់ហើរពេញមាត់ក៏ប៉ុន្តែគេមិនដឹងថាហេតុអ្វីបានជាអ្នកខ្លះផលិតល្បាយមានក្លិនច្រើនអ្នកខ្លះទៀតតិចនោះទេបាក់តេរីនេះក៏ជាប្រភពផ្ដល់ក្លិនមាត់អាក្រក់នៅពេលព្រលឹមទើបងើបពីគេងដែរព្រោះពេលយប់មនុស្សយើងមិនសូវបញ្ចេញទឹកមាត់បាក់តេរីបង្កគ្នាច្រើនឡើងបញ្ចេញជាក្លិនក៏ប៉ុន្តែវាអាចរលត់ទៅវិញបានដោយគ្រាន់តែលុបលាងមុខខ្ពុំមាត់ពិសាទឹកឬក៏ទទួលទានអាហារពេលព្រឹកជាការស្រេចជាញឹកញាប់ម្ចាស់ខ្លួនតែផ្ទាល់តែងតែអះអាងថាបានធ្វើការដុសសម្អាតធ្មេញយ៉ាងត្រឹមត្រូវរាល់ពេលបរិភោគអាហារហើយគ្មានទាំងដង្កូវស៊ីធ្មេញទៀតក៏ប៉ុន្តែក្លិនមាត់នៅតែមានដដែលត្រង់ចំណុចនេះលោកវិជ្ជបណ្ឌិត Fabien Cohen គ្រូពេទ្យឯកទេសមាត់ធ្មេញនិងជាប្រធានផ្នែកសុខភាពសាធារណៈមាត់ធ្មេញនៅឯទីក្រុង Val-de-Marne ជាទីក្រុងប៉ារីសបានបញ្យល់ថា Cette idée souvent que les gens confondent. Ils confondent brossage et qualité du brossage. សូមកុំច្រឡំរវាងសកម្មភាពឬកាយវិការដុសធ្មេញនិងការដុសធ្មេញប្រកបដោយគុណភាពជាញឹកញយអ្នកជំងឺមកជួបខ្ញុំតែនិយាយថាគាត់ដុសធ្មេញរាល់ថ្ងៃនៅតែមានដង្កូវស៊ីទៀតក៏ប៉ុន្តែគាត់ភ្លេចថាគាត់មានកំណត់ច្រើននៅលើធ្មេញកំណត់ដែលមកតោងជាប់លើធ្មេញបន្តិចម្ដងជារៀងរាល់ថ្ងៃតាមបែបធម្មជាតិជាលក្ខណៈធម្មតាចំពោះអ្នកដែលគ្មានជំងឺក្នុងមាត់គ្មានដង្កូវស៊ីធ្មេញគ្មានបញ្ហាអញ្ចាញគ្មានដំបៅក៏ដោយក៏កំណត់លើធ្មេញនេះប្រព្រឹត្តទៅជាប់ជាប្រចាំកំណត់នេះផ្សំឡើងដោយទឹកមាត់សំណល់អាហារកោសិកាងាប់និងអ្វីផ្សេងទៀតព្រមទាំងមីក្រូបដែលនៅក្នុងមាត់ពួកនោះគឺជាមីក្រូបល្អទេតែដល់លាយចូលគ្នាច្រើនទៅក៏คล้ายទៅជាទម្រង់ម្សៅកកជាប់នៅផ្ទៃធ្មេញកំណត់ម្សៅទន់នេះចាប់ពី6ម៉ោងទៅ12ម៉ោងឡើងទៅក៏បដូរជាទម្រង់រួចคล้ายទៅជាភ្នាក់ងារបង្ករោគនិងបញ្ចេញសារធាតុផ្សេងដែលផ្ដល់ជាក្លិនអាក្រក់ដល់មាត់នេះមានន័យថាកំណត់ធ្មេញគឺជាចំណែកមួយបង្កឲ្យមានក្លិនមាត់ដែលភាសាបច្ចេកទេសហៅថា halitosis d'éléments qui peuvent effectivement provoquer une halitose ប្រសិនបើក្លិនមាត់បណ្ដាលមកពីបញ្ហានៅក្នុងមាត់ធ្មេញបង្កឡើងដោយបាក់តេរីដោយសំណល់ក្នុងមាត់នោះការរក្សាអនាម័យមាត់ធ្មេញគឺជាការចាំបាច់តាមរយៈការដុសសម្អាតរាល់ក្រោយពេលបាយកុំទទួលទានពេលគ្មានម៉ោងឥតដាច់ប្រើខ្សែអនាម័យដើម្បីទាញកាកសំណល់ចំណីអាហារកប់នៅចន្លោះធ្មេញរាល់ពេលល្ងាចយ៉ាងហោចណាស់ក៏ម្ដងក្នុងមួយថ្ងៃនិងសូមកុំភ្លេចដុសសម្អាតអណ្ដាតផងលើសពីនេះទៅទៀតក្នុងករណីមានក្លិនមាត់ត្រូវតែគិតគូរភ្លាមទៅជួបនឹងគ្រូពេទ្យឯកទេសមាត់ធ្មេញនេះគឺជាការពន្យល់បញ្ជាក់បន្ថែមរបស់លោកវិជ្ជបណ្ឌិត Cohen
Moi, je crois qu'il faut d'abord qu'elle aille voir son មុន chirurgien នឹងនិយាយ dentiste. ថា Parce que ខ្ញុំគ្មានអង្គើ avant de ជា dire j'ai ថ្មី pas de ឬ carie, ក៏ quoi គ្មាន que ce បញ្ហា soit, សុខភាព faut មាត់ថ្មីអ្វីផ្សេងទៀត souvent les ត្រូវ caries, តែ on ជួប les voit ពិ pas គ្រោះជាមួយនឹង គ្រូ directement ពេទ្យ à ឯកទេសសិន radio panoramique, ដើម្បី parce qu'il y a រ des ក caries មើល cachées, ឃើញ voir និងបញ្ជាក់ si elle ពិត n'a pas ថា de problème de គ្មាន santé, ថ្មិញ parce ខូច qu'on voit pas toujours ពីព្រោះ problème សូម de ចង gencives, ចាំ de ថា l'os, ថ្មិញខូចមាន hein, នឹង c'est កើ pas ស៊ី non អាច compatible. មើលឃើញ Et puis បានទៅ voir តាមរយៈការថតឆ្លុះ s'il n'y a pas មើល effectivement ថា de តើ problème មាន de បញ្ហា gencives អ au ញ្ niveau ចាញ de la ឬ muqueuse. ក៏ឆ្អឹងអញ្ចាញនៅក្នុង Parce មា que ត់ទាំង souvent មូ les ល caries, on les ឬ voit ក៏បញ្ហា autrement ភ្នាស qu'à នៅ la តាម radio ផ្ទាល់ panoramique. ឬ À la ក៏ radio អណ្ដាត panoramique, ឡាក់ quand il n'y a pas des caries ប្រសិន cachées, បើ on គ្មាន voit បញ្ហា si elle ដូ n'a ច pas ដែល de បានរៀប problème រាប់ de ខាង dentiste, លើ on នេះ les ទេ voit pas toujours. ហើយបច្ចេកទេស Problème de នៃការ gencives, ដុ de សសម្អាត l'os, ធ្មេញ hein, ក៏ ça បាន on ប្រ n'est ណិប័ pas តន៍យ៉ាង toujours ត្រឹមត្រូវ compatible. ដែរ Et នោះ puis voir ពេលនោះហើយទើបយើងត្រូវចោទសួរថា effectivement ក្លិនមាត់ទំនងជានឹងបណ្ដាលមកពីការ aussi avoir រលាក des ជុះ problèmes បំ des ពង់ក genoux, ច្រមុះ la langue, ឬក៏ etc. មកពី Donc, ក្រោម si on a bien ចេញមកពី éliminé ក្រ tout ពះ ça, ពោះវៀន et si ឬ on a ក៏ une មកពី bonne ពោះ technique de brossage, alors là, on peut commencer à se poser la question si ça peut pas venir effectivement du ventre. មិនសូវហ៊ាននិយាយមែនក៏ប៉ុន្តែបណ្ដាជនភាគច្រើនណាស់បានលួចគិតនិងស្វែងរកវិធីដោះស្រាយបំបត្តិក្លិនមាត់ខ្លះថែមទាំងជៀសវាងមិនបរិភោគចំណីអាហារបន្លែសាច់ត្រីដែលមានក្លិនខ្លាំងពីព្រោះខ្លាចបន្សល់ទុកក្លិននោះនៅក្នុងមាត់និងខ្លះទៀតបានទាំងអនុវត្តតាមជំនឿចាស់បុរាណខ្លះស្វែងរកផលិតផលដាក់លក់នៅទីផ្សារដូចជាទឹកខ្ពុលមាត់ទឹកប្រឆាំងនឹងបាក់តេរីឡាក់និងឡាក់ទឹកខ្ពុលមាត់មានប្រសិទ្ធភាពតែមួយផ្លែតនិងដែលក្រុមអ្នកឯកទេសបានណែនាំមិនឲ្យប្រើប្រាស់ញឹកញយពេកទេពីព្រោះអាចផ្ដល់ផលរំខានបន្ទាប់បន្សំអ្នកខ្លះទៀតបានចំណាយថវិកាយ៉ាងច្រើនទិញស្ករគ្រាប់ជាពិសេសស្ករកៅស៊ូយកមកលាមពីព្រោះបានដឹងថាបើមាត់ស្ងួតនោះនឹងបង្កើនគ្រោះមានក្លិនមាត់ទើបងាកទៅទំពីអៀងស្ករកៅស៊ូដែលអាចជួយបញ្ចេញទឹកមាត់ផ្សើបំពង់កបានក៏ប៉ុន្តែនេះមិនមែនជាដំណោះស្រាយល្អទេលោកវិជ្ជបណ្ឌិត Cohen មានប្រសាសន៍ថា Oui, mais ça c'est comme quelqu'un qui ne se lave pas et qui met du parfum. ការប្រើប្រាស់ស្ករកៅស៊ូបំបត្តិក្លិនមាត់គឺប្រៀបដូចជាប្រើទឹកអប់ដោយមិនមុជទឹកសម្អាតខ្លួនយ៉ាងដូច្នោះមានស្ករកៅស៊ូពិតណាស់ដែលជាគ្មានដាក់ស្ករនិងមានដាក់សារធាតុ fluor ឬក៏ xylitol ក៏ប៉ុន្តែមិនត្រូវប្រើស្ករប្រភេទនេះច្រើនពេកទេឬក៏ពេញមួយថ្ងៃតែម្ដងព្រោះវានឹងអាចបង្កទៅជាគ្រោះថ្នាក់ផ្សេង Le ទៀត chewing-gum toute la journée pose d'autres problèmes. យើងអាចវាស់ស្មានក្លិនមាត់របស់ខ្លួនឯងដោយគ្រាន់តែយកអណ្ដាតមកលិតលើខ្នងដៃហើយលើកយកមកហិតនោះនឹងដឹងជាប្រកបក៏ប៉ុន្តែក៏មានដែរម៉ាស៊ីនសម្រាប់វាស់ក្លិនមាត់តែម៉ាស៊ីននេះប្រើសម្រាប់ទៅនៅក្នុងមន្ទីរពេទ្យលើករណីធ្ងន់ធ្ងរតែប៉ុណ្ណោះ